ចាំទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024នេះក្រុមកម្មកកម្មការនីប្រមាណជាង 1,000 នាក់ដែលនៅក្នុងរោងចក្រកាត់ដេរសម្លៀកបំពាក់ជាវ័យដែលមានទីតាំងស្ថិតនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានជួបប្រជុំគ្នាដើម្បីចូលរួមអបអរសាទរនៅគម្រោងបើកដំណើរការនៅព្រែកជីកហ្វូណុងដេជោក្រុមកម្មកកម្មការនីបានបង្ហាញនៅទឹកមុខសបាយរីករាយនិងបានលើកឡើងថាទោះបីជាពួកគាត់មិនបានចូលរួមដោយផ្ទាល់នៅទីតាំងដែលប្រារព្ធនៅខេត្តដែលប្រារព្ធនៅស្រុកគៀនស្វាយខេត្តកណ្ដាលប៉ុន្តែពួកគាត់បានជួបជុំគ្នានៅរោងចក្រនេះតែម្ដងនិងបានបង្ហាញនៅអារម្មណ៍រំភើបសប្បាយរីករាយក្រុមកម្មកកម្មការនីបានបង្ហាញនៅក្តីសង្ឃឹមទៀតថានៅក្រោយបញ្ចប់គម្រោងព្រែកជីកហ្វូណុងដេជោនេះពួកគាត់នឹងទទួលបានអត្ថប្រយោជន៍ជាច្រើនតាមរយៈការដឹកជញ្ជូនតាមផ្លូវទឹកនេះក៏ដូចជាអាចទាក់ទាញអ្នកវិនិយោគឲ្យបើករោងចក្រនៅកម្ពុជាកាន់តែច្រើនក៏ដូចជាការបញ្ជាទិញឲ្យពួកគាត់មានការងារធ្វើជាប់ជាប្រចាំនិងមានប្រាក់ចំណូលទៀងទាត់ជាប្រចាំខែដើម្បីផ្គត់ផ្គង់ជីវភាពក្នុងគ្រួសារចាសសូមស្ដាប់ការលើកឡើងរបស់ក្រុមកម្មករកម្មការនីនៅរោងចក្រជីវ័យមួយនេះថ្ងៃនេះដែរគឺបងប្អូនកម្មករកម្មការនីយើងនៅក្នុងរោងចក្រជីវ័យទាំងអស់គឺបានចូលរួមអបអរសាទរចំពោះការបើកការដ្ឋានគម្រោងព្រែកជីកហ្វូណុងដេជោពួកខ្ញុំទាំងអស់គ្នាមានអារម្មណ៍រីករាយមែនទែនសម្រាប់គម្រោងព្រែកជីកហ្វូណុងដេជោនេះបាទហើយក៏យើងនឹងធ្វើការអបអរសាទរទៅតាមសារាចររបស់រាជរដ្ឋាភិបាលដែលបានដាក់ចុះកាលពីថ្ងៃទី1ខែសីហានេះដែរបាទពួកគាត់មកថ្ងៃនេះដើម្បីចូលរួមអបអរសាទរនៅពេលដែលយើងប្រារព្ធកម្មវិធីចប់គឺពួកគាត់គឺត្រឡប់ទៅផ្ទះវិញទៅតាមអ្វីដែលជាសេចក្តីប្រកាសរបស់ក្រសួងហើយពួកគាត់ក៏នឹងទទួលបានប្រាក់ឈ្នួលពេញមួយថ្ងៃដោយគ្មានការកាត់ប្រាក់ឈ្នួលអ្វីទាំងអស់កម្មករយើងទាំងអស់គឺចំនួន1060នាក់បាទខ្ញុំសូមអរគុណដល់ប្រមុខរាជរដ្ឋាភិបាលដែលបានដឹកនាំប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនទៅជាពិសេសនៅក្នុងអាណត្តិថ្មីរបស់សម្តេចបវរធិបតីហ៊ុនម៉ាណែតនេះគឺបានជំរុញឲ្យវិនិយោគទុនជាច្រើនបានដាក់ទុនបន្ថែមមកក្នុងព្រះរាជាណាចក្រកម្ពុជាហើយខ្ញុំក៏សូមជូនពរដល់ប្រមុខរាជរដ្ឋាភិបាលសូមឲ្យប្រមុខរាជរដ្ឋាភិបាលជួយដឹកនាំប្រទេសយើងឲ្យកាន់តែរីកចម្រើនឲ្យវិនិយោគទុនកាន់តែមានការវិនិយោគឲ្យកាន់តែច្រើនជាពិសេសនៅពេលដែលគម្រោងព្រែកជីកហ្វូណុងយើងបានចាប់ដំណើរការខ្ញុំសង្ឃឹមថានឹងមានវិនិយោគជនជាច្រើនគាត់នឹងបដាក់ទុនមកប្រទេសយើងកាន់តែច្រើនពីព្រោះដោយសារតែគម្រោងជីកហ្វូណុងនេះគឺយើងអាចជួយកាត់បន្ថយចំណាយក្នុងការដឹកទំនិញចេញទៅក្រៅប្រទេសពីព្រោះយើងប្រើព្រែកយើងនេះគឺដើម្បីដឹកទំនិញដោយផ្ទាល់ពីខេត្តកណ្ដាលទៅដល់ផ្ទៃសមុទ្រនៃប្រទេសកម្ពុជាយើងបាទខ្ញុំក៏សូមជូនពរដល់បងប្អូនវិស្វករឬក៏បងប្អូនកម្មករទាំងអស់ដែលបានសហការជួយធ្វើគម្រោងជីកហ្វូណុងនេះសូមឲ្យពួកបងបងទទួលបានសុខភាពល្អហើយនឹងមានជោគជ័យក្នុងការជីកគម្រោងនេះឲ្យឆាប់កាន់តែលឿនកាន់តែល្អបាទអបអរកម្មវិធីប្រជិកហ្វូណុងដាច់ចូលមានអារម្មណ៍រំភើបសប្បាយរីករាយជាខ្លាំងបងជូនពរឲ្យរាជរដ្ឋាភិបាលគាត់នេះយើងកាន់តែទៅមុខកាន់តែរីកចម្រើនតទៅមុខទៀតដើម្បីឲ្យពួកខ្ញុំមានការងារធ្វើនិងមានប្រាក់ខែកាន់តែច្រើនរៀងរាល់ឆ្នាំទៅតទៅមុខទៀតជូនពរឲ្យបងបងកម្មករប្រជិកហ្វូណុងហ្នឹងគាត់ធ្វើការឲ្យមានសុខភាពល្អកុំឲ្យមានជំងឺឈឺថ្កាត់អីឲ្យសុខសប្បាយទាំងអស់គ្នាក្រុមថាសបាយចិត្តបាទសបាយចិត្តបានចូលរួមប្រជិកហ្វូណុងដេជោបាទ
ជូនពរដល់ជាប្រជាពលរដ្ឋខ្មែរទូទាំងកម្ពុជាឲ្យគាត់បានដេកសុខដេកចម្រើនហើយជូនពរដល់សម្តេចឲ្យគាត់ដឹកនាំបានតទៅមុខទៀតឲ្យរីកចម្រើនដូចសពថ្ងៃអញ្ចឹងនៅក្នុងការជួបជុំនេះដែរលោកលីចន្ទរាប្រធានរដ្ឋបាលនៃរោងចក្រកាត់ដេរសម្លៀកបំពាក់ជីវ័យមួយនេះបានប្រាប់ឲ្យដឹងថាក្រុមកម្មកកម្មការនីនឹងទទួលបានការឈប់សម្រាករយៈពេលមួយថ្ងៃដោយមិនមានការកាត់ប្រាក់ឈ្នួលនោះទេលោកបានឲ្យដឹងទៀតថាការជួបជុំនេះដែរគឺជាការស្ម័គ្រចិត្តដែលពួកគាត់មកចូលរួមជួបប្រជុំគ្នាដើម្បីអបអរសាទរនៅការបើកការដ្ឋានសាងសង់គម្រោងមួយនេះសូមជម្រាបជូនផងដែរថាគម្រោងប្រជិកហ្វូណូដេជោនេះគឺជាគំនិតផ្ដួចផ្ដើមរបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាការបង្កើតគម្រោងនេះឡើងគឺជាប្រវត្តិសាស្ត្ររបស់កូនខ្មែរគ្រប់រូបដើម្បីតជំនាន់ដល់កូនចៅជំនាន់ក្រោយតទៅមុខទៀតនាងខ្ញុំឈិតបូរវីធ្វើសេចក្តីរាយការណ៍ពីរោងចក្រកាត់ដេរសម្លៀកបំពាក់ជាវ័យដែលមានទីតាំងស្ថិតនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ។